ខ្ញុំបាទសូមអរគុណសូមជម្រាបសួរបងប្អូនប្រុសស្រីក្នុងសង្គមឡាយ Facebook ក្នុងក្រៅប្រទេសទាំងអស់ដែលស្ដីគ្រប់ប្រព័ន្ធបាទថ្ងៃនេះខ្ញុំបាទសូមមានមតិចំណាប់អារម្មណ៍ប្រខ្លះទាក់ទងទៅនឹងប្រសាទលោកសុខអេសានណាហើយបងប្អូនប្រជាជនស្គាល់ថាគាត់ជាណាបាទលោកសុខអេសានគឺជាអ្នកនាំពាក្យមកពីគណៈបកនៅប្រជាជនកម្ពុជាបាទហើយប្រមាណថ្ងៃមុននេះឃើញគាត់ចេញបងប្អូនយើងមកហោះជាឃ្លីបវីដេអូមកទាក់ទងទៅនឹងប្រសាទរបស់គាត់ដែលគាត់លើកឡើងថាការចេញចំណាប់ស្រុកនៅរវាងប្រជាពលរដ្ឋខ្លួនឯងទៅចំណាប់ស្រុកធ្វើការស្រុកគេវាជារឿងទីផ្សារសេរីមួយណាដែលបងប្អូនប្រជាពលរដ្ឋនឹងឯងត្រូវរកប្រាក់ចំណូលដើម្បីចិញ្ចឹមជីវភាពក្នុងសង្គមគ្រួសារបាទនឹងគាត់មានប្រសាសន៍នឹងវិជ្ជាការត្រឹមត្រូវហើយបាទរឿងដែលយើងចេញពីផ្ទះដើម្បីមករកប្រាក់ចំណូលចិញ្ចឹមជីវភាពក្នុងគ្រួសារនោះបាទដែលយើងឆ្លងកាត់ពីប្រទេសមួយមកប្រទេសមួយវាត្រូវឆ្លងកាត់នូវឧបសគ្គទាំងឡាយហើយក៏មានបងប្អូនជាប្រជាពលរដ្ឋខ្មែរយើងជាច្រើនអ្នកដែរដែលត្រូវបានបាត់បង់ជីវិតណាចោលប្រពន្ធចោលកូនចោលឪពុកម្ដាយនៅប្រទេសគេនោះបាទយើងឃើញខ្មោចខ្មែរនេះឃើញច្រើនណាស់បាទអញ្ចឹងខ្ញុំក៏មានការសង្កេតផងដែរចំពោះនេះហើយអ្វីដែលខ្ញុំចង់និយាយចង់ទាក់ទងទៅនឹងប្រសាសន៍របស់គាត់ដែលគាត់ថាប្រជាពលរដ្ឋមករកទីផ្សារសេរីនៅស្រុកគេខ្ញុំចង់សួរទៅលោកសុខអេសានឯមួយទៀតណាលោកសុខអេសានលោកជាអ្នកចាស់ប្រជាចារ្យមួយរូបហើយហើយក៏ជាអ្នកនាំពាក្យដ៏ជំនាញមួយរូបដែរបាទខ្ញុំសួរលោកឯងថាបើសិនជាប្រទេសលោកឯងមានការងារឲ្យប្រជាពលរដ្ឋធ្វើណាមានប្រាក់កម្លាំងសមរម្យឲ្យប្រជាពលរដ្ឋធ្វើគ្មានប្រជាពលរដ្ឋណាក៏ចង់ចេញពីកន្លែងទេណាសួរលោកឯងមកទៀតថាបើឧទាហរណ៍ថាប្រទេសលោកឯងកំពុងតែប្រមូលផលសម្ដែងល្ងណាឬក៏ថាផ្ទះលោកឯងនេះសមាជិកកូនចៅប្រពន្ធលោកឯងនេះរួមទាំងលោកឯងនេះកំពុងធ្វើការងារបម្រើរាជរដ្ឋាភិបាលបានប្រាក់ខែកម្លាំងសមរម្យនេះសួរថាតើកូនប្រពន្ធលោកឯងហ្នឹងរួមទាំងលោកឯងហ្នឹងចង់ចាកចេញពីប្រទេសលោកឯងទេចង់ចាកចេញចោលការងារដែលធ្វើការជួបជុំប្រពន្ធកូនចៅពេលល្ងាចដែរទេចម្លើយគឺពិតជាមិនចង់ទេយ៉ាងណាបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាដូចគ្នាដែលគាត់ចំណាប់សុខរាល់ថ្ងៃនេះប្រសិនបើរាជរដ្ឋាភិបាលមានលោកឯងនេះជាដើមនេះណាមានទីផ្សារមានការងារឲ្យប្រជាពលរដ្ឋខ្មែរធ្វើទទួលបានប្រាក់កម្លាំងសមរម្យគ្មានប្រជាពលរដ្ឋខ្មែរណាគេចេញចាកចោលស្រុកទេគាត់ក៏មិនចង់បាត់បង់ជីវអាយុជីវិតក៏មិនចង់មកផ្សល់នឹងគ្រោះថ្នាក់នៅការកសាងឬការធ្វើអ្វីមួយផ្សេងផ្សេងនៅស្រុកគេដែរលោកឯងមានដឹងទេថាតើកូនខ្មែរមកកសាងនៅស្រុកគេនេះដូចជាផ្ទះសម្បែងអាគារធំនេះគាត់យកជីវិតគាត់ទៅប្រឡងនឹងឧបសគ្គប៉ុណ្ណាទាំងភ្លៀងទាំងរលឹមកំពស់20 30ជាន់ណាយើងឃើញហើយបងប្អូនបង្ហោះតាម Facebook តើលោកឯងមានចិត្តសង្វេគទេដែលលោកឯងជាអ្នកដឹកនាំប្រទេសហ្នឹងហើយគាត់ក៏ចង់ជួបជុំប្រពន្ធកូនគាត់ពេលរដូវកាលចូលឆ្នាំដែរបើសិនជាលោកឯងមានការងារទីផ្សារសេរីនៅស្រុកខ្មែរណាគ្មានគាត់ចង់ចាញ់ចោលស្រុកនេះណាចឹងលោកឯងនិយាយនេះខ្ញុំសូមបដិសេធទាំងស្រុងថាកូនខ្មែរខ្ញុំក៏ជាពលករចំណាក់ស្រុកម្នាក់ដែរខ្ញុំក៏អត់ចង់ចាញ់ចាក់ស្រុកស្រុកដែរខ្ញុំមិនចង់បានទេទីផ្សារសេរីស្រុកគេណាបើខ្ញុំយកកម្លាំងចិត្តកម្លាំងកាយកម្លាំងពលកម្មខ្ញុំទៅកសាងសមិទ្ធផលផ្សេងផ្សេងនៅក្នុងប្រទេសខ្មែរវិញប្រទេសខ្ញុំក៏បានរីកចម្រើនដែរអូទីអូតាកេកោសាអាគៀខ្ញុំឬក៏ផ្សាររោងចក្រណាមួយឬស្ថាប័នណាមួយណាគេកោសាអាគៀធំខ្ញុំទៅកោសាងនោះនឹងបានប្រាក់សមរម្យក៏វាបានរីកចម្រើនប្រទេសជាតិរបស់ខ្ញុំដែររបស់ហ្នឹងវានៅតែជារបស់ខ្មែរខ្ញុំបានប្រាក់កម្រៃមែនប៉ុន្តែសមិទ្ធផលនោះវាជារបស់នៅលើទឹកដីប្រទេសខ្មែរដែរប៉ុន្តែវាជាគួរសោកស្ដាយអកុសលដោយសារអីថ្នាក់ដឹកនាំយើងអសមត្ថភាពរោគទីផ្សាររោគការងារកូនខ្មែរធ្វើគ្មានហើយមកនិយាយកូនខ្មែរចាក់ចែងចំណាប់ស្រុកណាដើម្បីរោគទីផ្សារសេរីនិយាយទេខ្ញុំគិតថាលោកឯងចាស់ទៅវង្វេងទៅវង្វេងនឹងអំណាចការពារអំណាចខ្លាំងពេកខ្លាចខ្លាំងពេកទៅជានិយាយវិញប៉ុណ្ណោះហើយអត់ដឹងអ្វីខុសអ្វីត្រូវទេនឹងមួយទៀតខ្ញុំសុំនិយាយទៀតទៅនឹងប្រសាសន៍លោកឯងដែលនិយាយថារាជរដ្ឋាភិបាលដល់ខ្ចីលុយអន្តរជាតិជាច្រើនណាមកកសាងមករស់ស៊ីណាយើងទៅខ្ចីលុយគេមករស់ស៊ីមិនមែនខ្ចីលុយគេមកលេងលបាយលេងបៀអបោងទេ
chạy lưỡi kìm rô xì. Khi ông thật tụi sủa, trong trong xu là anh ta phải chia bà rớt khmai miên bà màn liền nè. Mình bán là phây sang thập liền nè phong. Hai rì đất thay vì bà tập chạy lưỡi kìm bà màn rơi liền là làm mà. Nâng nhân kết ra phía à lôi chùm nuôi ạ xùm nón. À lôi đêm miên xùm nón, à ạ xùm nón chứ còn chạy tiết. Thật ta rì đất thay vì bà lại cọm lộ ái nâng nè. Bạc vụ lộ ái nâng nè. Bạn rô xì tìm xa vậy khá. Bạn rô xì ấy khá chùm nâng chùm bà chì bà rớt khmai thu tiền bà tê. Lúc anh ta chạy lưỡi kê đã chùm bà chì bà rớt khmai thu tiền bà tê. Lúc bà thiếp đầy cò. Bạn phơ bốc lùi. Lúc ai bàn lúc bà ấy khá. Lúc ai rô xì tìm xa bà ấy khá. Tàu vinh là dông cho mùi nâng ơn ra chiếc bà ấy khá. Tì mùi là anh tàu vinh là dông rô xì bà bà chờ. Tì bì xâm bà thân thiên thông mà chiếc xâm bà rai. Mìa rai thơ bông. Kì cài sạch, kì cầm tích phân lông, nhốt mò lộ, cầm hôn ai cái chuẩn. Anh ấy cà rô xì đô lộ ai, chân nánh nha nâng. Chân nánh mùi tiết ở rô xì khlang bê, xếp tạc cách tìm xa ai con khmai cà rô khám miên phong. Xong bây giờ xếp tạc cách đầm năm bốt xâm đáy lòng ngô, xâm mít tạc phó rô bác con khmai là thơ bán. Lộ ba nằm lại thao tiết bán con khmai chấm nắp sốc chanh cho sốc thua cà sạc bê. Anh ấy cà rô xì dạy bà lộ ai. Cả rốt lôi mà rốt tìm sát, đá rốt xì tìm sát bảo lộ ai nâng. Hay là ai có sáng mà này khá hờ ngay nâng. Sầm mất để phó bằng tích bằng tuyết kêu, ở vật ả ra mà tì bê phó khó bằng tích bằng tuyết nâng có sáng mà lộ này. Đang được chạy lôi kê, dù lôi chú mua bà chìa bà rốt khám ai rốt liên nét, được chạy lôi kê tu tiền bà tích. Mà có sáng lộ bằng bạc phiếp kê cho ta lộ bạc tầm nạc lạ. Xong bây giờ rốt tìm xa ở bây giờ rốt bươi rùm bàn hông. Bà sân chìa lòng ai bàn tìm xa xong rùm nằm lại xong rùm ở bây giờ rốt khmai nè. Bây giờ rốt khmai cao sắp phía rùi đại cơ thua sai thơ dùm cà. Ta bây giờ chỉ biết lòng ai rùa ở cơ ở bàn hông. Trong hiện dây chắc thả rùa ở cơ ở bàn hông. Tăng tìm bốt nó mà khá lô mà buồn. Mà khá lô bơm bây rùi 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 khmai. Tại bài thuyết mà nó bây rùi bắt khmai. Tổ lộn bì rồi khám ai. Đang ngay tìm xa dạy lộ ai nhu. Mà rô xì lộ ai bì nè dục tôn như dù tốt. Tao dền chẳng ngó hay. Khi nhau mình mên thả lộ ai rô xì lọ phê. Tại nâng lộ ai cất bì chá ná hôn ai tâu. Nâng ngay thả nâng đô này rê ra thai bà lộ ai bằng màn à nạt đứng hù. Phải út xuân đặc kê nâng rô xì. Ai tìm xa dạy chít. Khi nhau mình đang thả. Cua này dê dàng mấy chú mới ô lô tê. Dù tao về một bên tao về bố lo rồi. Hay cơ sông mà chia sẻ phê tốt nó rồi cầm hoa tiếng lai nạn đại. Nhi chơi tao về miếng ca khô xuống bà. Hay cơ sông phê tốt cho phố bóng bóng đại bán ép phong phân tư phren bà. Rạp xong thơ chì phren nâng. Nhưng mà bán lập tu là sai là xa. Nhưng mà bây giờ khó mặt tao cơ sông mà chia sẻ phê tốt con đấy. Hay cơ sông phê em nó ổ côn cho phố bóng bóng đại bán lập chơi màu kỳ tí chết chai. Bán mà lên nó là hong nó bọc nhau nằm bây chóng xuống mốc bà nó phê khơi mốc tao miền ấy. มาอวดจอยสักชาติไงไอ้ทั้งไงสงสัยมาคนนั้นจำนายเปรี้ยวเพราะแต่การรับอ่านไอ้จะจับจำนายเปรี้ยวทำไปหนึ่งมอสโกบอมปูนยืนออกเนี่ยบาทไอ้สงสัยมาคนมาได้บาทไอ้สมไอ้จะจังไรสมมาคนระบอมปูนถึงอ๋อแล้วมีการกลมโตไอ้ยืนหนึ่งเรียบจำครูนยืนจำนายเปรี้ยวบนติดบนตู้จัดตัวได้ยืนจำนายเปรี้ยวมาค่ายปีค่ายจ่อต่อเรียบจำ ไอ้กระซ่าดำไปบอชนอตเชื่อเรื่องเราเนี่ยต้องทำไมเชื่อเรื่องเราเนี่ยต้องทำไมดำไปพลับโดนรถเศรษฐกิจตีซ่าเยอะดำไปยืนตัวการสลักมาเยอะมั้งไอ้สังเกตจากบอมโอนหนึ่งมันชอบโดนออกเนี่ยบาทเราชนะก็บาทไอ้สมออกก็บาทเราคงต้องลานอะไรเหมือนกันก็สมมันชิสไรไปตัวบาทสมบัติคนสุดเรียบบาท